គេសុំដាក់តាមតែហៀនហើយអូយណាគេខូចណាគេខូចខូចហ៎ណាគេខូចខូចអូនតាណាលីតាតាណាតាណាអូយតាហៀនណាហើយរៀបលាមម៉ាក់មួយមើលរៀបលាមម៉ាក់រៀបលាមម៉ាក់ហើយរៀបលាមម៉ាក់មួយមើលរៀបលាមម៉ាក់អូនតាហៀនណាយមើលមកដាក់ឲ្យបើនេះមើលបើនេះមកមកដាក់ឲ្យហើយបាត់ហ่ะតោះអើមេភៀមម៉ាក់សិនរៀបលាមម៉ាក់សិនរៀបលាមម៉ាក់សិនអឺតើហៀនណាយ៉ាជីស្គីជីស្គីតើហៀនបើជើងនៅអឺនៅក្រៅផ្ទះណាឥឡូវយកស្គីសិនណាយកស្គីអូនសិនម៉ាតើហៀនយកស្គីចាញ់មកចាំមកបើកទ្វារអូនតើហៀនអូនបត់គេតើហៀនបងតាគេតើហៀនហាអើចាំមកនាំអូនតើហៀនហ៎តាប៉ាអូលីតាបងតាបងតាយកកតាបអូនបត់មួយយកកតាបអូនបត់មួយកតាពពកាឈូក៏អើណាហាហាតាតាពីអូនពីពីតើហៀនតោះតើហៀនអមាតាតាយកមកណែមកស្ពាអូនអូនអឺតាតា